របស់មហាសន្និបាតគេថានៅពេលកន្លងមកជារៀងដរាបរដងនៅពេលបោះឆ្នោតម្ដងៗត
តែងតែមានការកេងប្រវ័ញ្ចក្លែងបន្លំលួចសន្លឹកឆ្នោតនិងប្រើអំពើហិង្សាប្លន់យកលទ្ធផលនៃការបោះឆ្នោតនៅកម្ពុជានេះជាបញ្ហាមួយធ្ងន់ធ្ងរបំផុតក្នុងការស្វែងរកសន្តិភាពនៅប្រទេសនេះដើម្បីជៀសវាងមហាគ្រោះថ្នាក់និងសោកនាដកម្មទៅអនាគតពលរដ្ឋខ្មែរនៅក្នុងនិងក្រៅប្រទេសកម្ពុជាមួយចំនួនបានចុះហត្ថលេខាចំនួន 2,500 ដើម្បីអ្នក ហើយក៏នឹងមានបន្តបន្ទាប់តទៅទៀតស្នើសុំមកគណៈកម្មាធិការកបអោយជួយអន្តរាគមន៍ដោយបានយល់ច្បាស់អំពីបញ្ហាទុកព្រួយដែលធ្លាប់មានមកនិងដើម្បីជៀសវាងឲ្យផុតពីគ្រោះថ្នាក់ទៅអនាគតផងយើងខ្ញុំជាកបតាំងនាមពលរដ្ឋខ្មែរមានគោលការណ៍ដូចតទៅសូមអញ្ជើញ ប្រធានគណៈបកនយោបាយទាំងអស់នៅក្រមសង្គមស៊ីវិលព្រមទាំងបុគ្គលសំខាន់មួយចំនួនមកចូលរួមប្រជុំមហាសន្និបាតនៅថ្ងៃទី3-4 មេសា2017នេះទីក្រុងស៊ីអែតលរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកដើម្បីពិភាក្សារកមតិរួមហើយអំពាវនាវដល់អង្គការសហប្រជាជាតិឲ្យជួយក៏អញ្ជើញប្រទេសហត្ថលេខីទាំង15មកចូលរួមសង្កេតការត្រួតពិនិត្យសកម្មភាពនៃការបោះឆ្នោតសកលឆ្នាំ2017ឲ្យបានប្រកបដោយសេរីនិងយុត្តិធម៌នៅប្រទេសកម្ពុជាដើម្ប
ឲ្យបោះឆ្នោតជ្រើសរើសថាឈ្មោះមួយក្នុង4ឈ្មោះតទៅនេះឈ្មោះណាគួរយកមកធ្វើជាឈ្មោះរបស់មហាសន្និបាតគឺមួយមហាសន្និបាតដើម្បីសន្តិភាពតាមការបោះឆ្នោតជាតិដោយយុត្តិធម៌ពីរមហាសន្និបាតដើម្បីសន្តិភាពតាមរយៈការបោះឆ្នោតដោយយុត្តិធម៌នៅកម្ពុជា3មហាសន្និបាតសន្តិភាព4មហាសន្និបាតសន្តិភាពអំពីកម្ពុជាបាទចាត់ទុកថាជាកិច្ចផ្ដួចផ្ដើមល្អមួយទៀតហើយនៅក្នុងមហាសន្និបាតដែលគេកំពុងតែរៀបចំចាត់ធ្វើនៅ Seattle នៅថ្ងៃទី3 4មេសាខាងមុខនេះក្រៅពីអញ្ជើញមេដឹកនាំគណៈបកនយោបាយនានាហើយកបៈក៏បានអញ្ជើញលោកមេធាវីអាមេរិកាំងម៉តនស្ក្លាលោកមេធាវីបំរុងបូខែមសុខំអ៊ុចកញ្ញាស៊ីនធាវីនៃអង្គការ Save Cambodia និងវាគ្មិនច្រើនអ្នកផ្សេងទៀតឲ្យទៅចូលរួមធ្វើសេចក្តីថ្លែងការណ៍នៅក្នុងអង្គមហាសន្និបាតនោះលោកអ្នកនាងដែលគិតថានេះគឺជាឱកាសល្អដើម្បីស្វែងរកវិធីរុញច្រានឲ្យដំណោះស្រាយបញ្ហាកម្ពុជាស្ទុះទៅមុខបានមិនថាតាមរយៈការធ្វើសេចក្តីស្នើសុំឲ្យអង្គការសហប្រជាជាតិជួយអន្តរាគមន៍ឬវិធីល្អផ្សេងៗទៀតនោះទេសូមអញ្ជើញលោកអ្នកនាងទៅចូលរួមហើយចូលជាសមាជិករបស់កបៈឲ្យបានច្រើនកុះកោបាទលេខទូរស័ព្ទតាក់ទងលោកគឹមច័ន្ទវងណាលោកហាក់ដូចជាដុតដៃដុតជើងក្នុងរឿងកបៈនេះជាងគេគឺ206 713 2083ម្ដងទៀត206 713 2083លោកគឹមច័ន្ទវងនៅរដ្ឋ Washington បាទអលូននាងមានស្ដាប់ជាទីគោរពរាប់អានបាទវិធីសំខាន់មួយទៀតគឺការតស៊ូអហិង្សាធ្វើឡើងដោយបងប្អូនខ្មែរនៅក្នុងប្រទេសចំពោះបងប្អូនខ្មែរនៅខាងក្រៅប្រទេសក៏គួរតែបន្តគៀបសង្កត់អង្គការសហប្រជាជាតិណាឲ្យអង្គការនោះគៀបសង្កត់ទៅលើក្រមរបបដេរឆាននៅភ្នំពេញបាទតែចលនារបស់បងប្អូនខ្មែរនៅក្នុងប្រទេសមានសារៈសំខាន់ខ្លាំងជាងហើយមានប្រសិទ្ធភាពជាងបើធ្វើទៅបានចាំបាច់ដែលបងប្អូនខ្មែរគ្រប់ស្រទាប់ប្រជាពលរដ្ឋនឹងស្រាក់កម្លាំងគ្នាបាទរួបរวมដោយកម្មករពលករកសិករនិងអ្នករាជការតូចតាចព្រមទាំងអ្នកជំនួយដែលពុំអាចត្រឹមឲ្យកម្ពុជាមានសភាពដូចសពថ្ងៃនេះតទៅទៀត
bạn rụp rụp hiệp bạn hơi, rồi nằm khi nè thua sự cầm ở phía, bạn để xài mình tự tù sqal ra thà vị bà và cứ mình tự tù sqal bụ rô bọp đề rì chàn. Rồi ní vì mình mềm thở bàn nhì nhì thế, tại có chỉ plâu là o bùm phót, rồi dương mình ai miền tập tì nhì tự tỏ đáy tỏ chương cho mùi nông bụ, chẳng rai nó bàn lại. Tại sầm khắn cứ bụi dùn bằng cọp và dùn bằng cọp nó bị cào. Nhưng tôi rùm khí nìa, thôi cách cả cực mục bụi tương ọt. Cả ní, chạm bạch tôi tại miền cọm nè riêp chăm thôi phèn cá, rộng priếp trường bụi tục ỏi chbà lơ và sầm khắn nà, cách cả mùi ní. Nhưng cũng ai nì dễ cháu, đòi cũng dọc màu. ពីនិតពិចារណាហើយរៀបចំធ្វើនៅឡើយបាទអរលោកអ្នកនាងមានស្ដាប់ជាទីគោរពប្រាប់បានតទៅទៀតនេះខ្ញុំសូមបន្តការអានសៀវភៅរឿងពីរបបផ្ដាច់ការមកប្រជាធិបតេយ្យជូនលោកអ្នកនាងស្ដាប់តទៅទៀតកាលពីម្សិលមិញខ្ញុំអានដល់ឃ្លាថាក្នុងដំណើរការតស៊ូដើម្បីរំដោះគេត្រូវតែធ្វើបុណ្យអបអរសាទរជ័យជំនះដែលគេទទួលបានធ្វើបាជ័យជំនះនោះ ជាជ័យជំនះលើបញ្ហាតូចតាចក៏ដោយគេត្រូវតែទទួលស្គាល់សរសើរអ្នកទាំងឡាយណាដែលបានធ្វើឲ្យមានជោគជ័យនោះការធ្វើពិធីបុណ្យអបអរសាទរដោយប្រុងប្រយ័ត្ននេះអាចជាការជួយលើកទឹកចិត្តដល់គេត្រូវការសម្រាប់ដំណាក់កាលអនាគតនៃការតស៊ូស្ដីពីការកាន់កាប់ជ័យជំនះដោយការទទួលខុសត្រូវអ្នកធ្វើផែនការសម្រាប់យុទ្ធសាស្ត្រចម្បងគួរតែគិតគូរទុកជាមុន អំពីបែបបទដែលអាចកើតឡើងនិងអ្វីដែលគេចង់បានពាក់ព័ន្ធទៅនឹងការបញ្ចប់ការតស៊ូដោយជោគជ័យដើម្បីធ្វើយ៉ាងណាជៀសវាងកុំឲ្យរបបផ្ដាច់ការថ្មីមួយទៀតកើតឡើងបានហើយនឹងពង្រឹងការរៀបចំជាបន្តទៀតឲ្យមានប្រព័ន្ធប្រជាធិបតេយ្យថេរថេរពួកប្រជាធិបតេយ្យគួរតែគិតគូរថាតើគេនឹងគ្រប់គ្រងការប្រែប្រួលពីរបបផ្ដាច់ការទៅរដ្ឋាភិបាលបណ្ដោះអាសន្នតាមបែបបទណា នៅពេលចាប់ការតស៊ូនៅពេលនោះគេចង់បានរដ្ឋាភិបាលមួយដែលមានដំណើរការភ្លាមៗប៉ុន្តែរដ្ឋាភិបាលនេះមិនមែនជារដ្ឋាភិបាលចាស់ដែលមានបុគ្គលិកថ្មីនោះទេជាការចាំបាច់គេត្រូវគិតគូរថាតើគេត្រូវលុបចោលផ្នែកណាមួយនៃរដ្ឋាភិបាលចាស់ដូចជាផ្នែកប៉ូលីសនយោបាយដែលមានលក្ខណៈប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យ ហើយថាតើគេនឹងទុកផ្នែកណាដែលគេអាចធ្វើឲ្យមានលក្ខណៈប្រជាធិបតេយ្យបន្ថែមទៀតនៅពេលក្រោយការទុកចំហមិនឲ្យមានរដ្ឋាភិបាលទាល់តែសោះនឹងអាចបើកផ្លូវឲ្យមានការជ្រួលច្របល់ឬក៏របបផ្ដាច់ការថ្មីមួយកើតឡើងគេគួរតែគិតសម្រេចទុកជាមុនអំពីការគ្រប់គ្រងពួកមន្ត្រីចិនខ្ពស់នៃរបបផ្ដាច់ការនៅពេលដែលអំណាចពួកនេះត្រូវបែកខ្ចាយឧទាហរណ៍ តើគេនឹងកាត់ទោសពួកផ្នែកការដែរឬទេតើគេនឹងអនុញ្ញាតឲ្យពួកនេះចាកចេញពីប្រទេសរហូតទៅឬយ៉ាងណាតើគេមានជំរើសណាផ្សេងទៀតដែលស៊ីចង្វាក់គ្នាជាមួយនឹងនយោបាយឬបម្រាស់ជាមួយនឹងសេចក្តីត្រូវការសម្រាប់កសាងប្រទេសឡើងវិញហើយនឹងការកសាងលទ្ធិប្រជាធិបតេយ្យក្រោយជ័យជំនះគេត្រូវជៀសវាងការបង្ហូរឈាមដែលអាចមានផលវិបាកខ្លាំងទៅលើការរៀបចំឲ្យមានប្រព័ន្ធ ប្រជាធិបតេយ្យក្នុងពេលអនាគតគេគួរតែរៀបចំផែនការជាក់ស្ដែងមួយចំនួនទុកជាមុនដើម្បីឆ្ពោះទៅរកប្រជាធិបតេយ្យនៅពេលដែលរបបផ្ដាច់ការកំពុងចុះខ្សោយឬក៏ដួលរលំផែនការទាំងនេះនឹងជួយបញ្ជាមិនឲ្យក្រុមណាមួយទៀតឆ្លៀតឆក់យកអំណាចតាមការធ្វើរដ្ឋប្រហារ គេក៏ត្រូវការផងដែរនៅផែនការរៀបចំឲ្យមានស្ថាប័នរដ្ឋាភិបាលសមស្របទៅនឹងរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យដែលអនុញ្ញាតឲ្យមានសេរីភាពបុគ្គលនិងសេរីភាពនយោបាយពេញលេញនោះគេមិនត្រូវបណ្ដោយឲ្យការប្រែប្រួលដែលគេស្ទះបានយ៉ាងលំបាកបាត់បង់ទៅវិញដោយសារការខ្វះផែនការនោះទេត្រូវរៀបចំទុកជាមុនក្នុងនេះសំខាន់បាទនៅពេលដែលប្រជុំមុខជាមួយនឹងប្រជាពលរដ្ឋ ដែលយល់ដឹងអំពីអំណាចខ្លួនកាន់តែខ្លាំងឡើងហើយនឹងការរីកចម្រើននៃក្រមនិងស្ថាប័នឯករាជ្យប្រជាធិបតេយ្យជាកត្តាពីរដែលរបបផ្ដាច់ការត្រួតត្រាមិនកើតមិនអាចត្រួតត្រាបានពួកផ្ដាច់ការនឹងយល់ច្បាស់
ថាការផ្សងព្រេងរបស់គេត្រូវបរាជ័យការបញ្ឈប់សកម្មភាពទាំងឡាយនៅក្នុងសង្គមការធ្វើកោតកម្មទូទៅការសម្ងំនៅក្នុងផ្ទះមិនទៅធ្វើការការដើរដង្ហែក្បួនប្រឆាំងឬក៏សកម្មភាពដទៃទៀតនឹងធ្វើឲ្យអង្គការរបស់មេប្រកាទាំងឡាយចុះទន់ខ្សោយកាន់តែខ្លាំង ជាលទ្ធផលនៃការរើបម្រាស់និងការមិនធ្វើសហការដែលគេអនុវត្តឡើងដោយមានការចូលរួមពីមហាជនពួកប្រជាការនិងអស់អំណាចហើយអ្នកប្រជាធិបតេយ្យនឹងបានជោគជ័យដោយមិនចាំបាច់ប្រើអំពើហិង្សាអ្វីទៅទៅសោះរបបប្រជាការនឹងរលាយនៅចំពោះមុខប្រជាពលរដ្ឋដែលរើបម្រាស់ការខិតខំខ្លះខ្នែងទាំងប៉ុន្មាន នឹងមិនអាចបានទទួលជោគជ័យគ្រប់ពេលវេលានោះទេជាពិសេសមិនមែនជាការងាយស្រួលហើយកម្រនឹងបានជោគជ័យឲ្យបានឆាប់រហ័សនោះណាគេគួរចងចាំថាការឈ្នះនិងការចាញ់សង្គ្រាមយោធាមានចំនួនស្មើគ្នាប៉ុន្តែនយោបាយរើបម្រាស់ផ្ដល់នូវលទ្ធភាពមែនទែនសម្រាប់ជោគជ័យដោយដែលបានកត់សម្គាល់ពីមុនមកហើយគេអាចពង្រឹងលទ្ធភាពនេះ តាមការបង្កើតឲ្យមានយុទ្ធសាស្ត្រចម្បងប្រកបដោយគតិបណ្ឌិតធ្វើផែនការយុទ្ធសាស្ត្រដោយម៉ត់ចត់ការខិតខំប្រឹងប្រែងធ្វើការងារនិងការតស៊ូប្រកបដោយសេចក្តីក្លាហាននិងវិន័យបាទចម្ពោះទី9ក៏អេវ៉ាន់តែប៉ុណ្្នឹងបាទថ្ងៃក្រោយខ្ញុំនឹងលើកយកចម្ពោះទី10ស្ដីពីកិច្ចការជាមូលដ្ឋានសម្រាប់ប្រជាធិបតេយ្យរឹងប៉ឹងយកមកអានជូនស្ដាប់បាទ ឥឡូវនេះយើងបានដល់ទំព័រទី96សៀវភៅនេះមានទាំងអស់119ទំព័របាទមិនសល់20ទំព័រទៀតឥឡូវនេះមានស្ដាប់ជាទីគោរពរាប់អានពីនេះពីនោះថ្ងៃនេះសូមអនុញ្ញាតបញ្ចប់តែប៉ុណ្ណេះចុះបាទចូលឆ្នាំចិនម្សិលមិញភេរវៀគេធ្វើបាយបាយក្លិនហើយទទួលទានឆ្អែតពេកមួយដេកបាទសូមអរគុណលោកនាងដែលតាមស្ដាប់